បាទជំរាបសួរបងប្អូនទាំងអស់គ្នាវិលមកជួបគ្នាជាមួយនឹង Channel រៀនអកបាទថ្ងៃនេះយើងលើកសំណួរបងប្អូនមួយចំនួនដែលតែងតែសួរហើយចុងក្រោយគេដូចជាមិនដឹងជាបងឬក៏ប្អូនប្រុសដែលគាត់បានសួរថាធ្វើម៉េចយើងលេងទៅគុំរាវអាកោបាទបើខ្ញុំប្រាប់ថាស្រួលមិនរាវទេគឺដាក់ទៅត្រូវដាក់ទៅត្រូវប៉ុន្តែសម្រាប់បងប្អូនដែលអត់យល់អត់ដឹងអត់ទាន់មានភាពស៊ាំជាមួយវាបងប្អូនពិតជាពិបាកបាទធាតុពិតត្រូវចាំចេះថាអាគររបស់ family ឬក៏យើងហៅថាអាគរគ្រួសារហ្នឹងវាមានតែ7អាគរតាក្នុងមួយបទលើកតែបទខ្លះវាភ្លាវវាថែមអាគរភ្លាវទេអាហ្នឹងពេលខ្លះយើងលេងក៏បានយើងមិនបាច់លេងក៏បានអាគរភ្លាវរបស់គេហ្នឹងណាគ្រាន់តែអត់លេងទៅវាអត់លឺភ្លាវព្រោះដូចគេអញ្ចឹងប៉ុន្តែកាប់ដាវគឺស្ដាប់ទៅគឺអាចយកជាការបានហើយបើយើងលេងនៅក្នុងអាគរគ្រួសារហ្នឹងគឺគ្រប់គ្រាន់ហើយបទចម្រៀងខ្លះបាទបទខ្លះយើងបន្ថែមទៅឲ្យវាព្រោះហើយយើងឃើញឯងសំបីតែការចាប់បទមួយមួយអាគរដែលគេចាប់ចេញពីបទ original ហ្នឹងអាគរខុសៗគ្នាទៀតក៏មានដែរទៅតាមអារម្មណ៍របស់មនុស្សដែលគិតប៉ុន្តែអ្វីដែលជាចំណុចសំខាន់គឺអាគរគ្រួសាររបស់វាមានតែ7ទេបងប្អូនហើយអាគរមួយដែលគេមិនដែលសូវយកមកប្រើទៀតគឺ diminish អាគរចុងក្រោយគេហើយអញ្ចឹងអាគរមានតែ6ហ្នឹងហើយបទខ្លះមានតែ3អាគរហ្នឹងរឿងអីយើងដាក់មិនត្រូវបាទអញ្ចឹងទី1បងប្អូនត្រូវស្គាល់ហ្គាមរបស់វាហ្គាមហ្នឹងគឺចលនាសំឡេងរបស់វាឥឡូវខ្ញុំច្រើនតែលើកតែតុងដូមកវាស្រួលបាទឥឡូវយើងលើកតុងរ៉េចោះណាដោយសារតុងដូយើងបានរៀន episode មុនមុនហើយអញ្ចឹងតុងរ៉េឥឡូវតុងរ៉េហ្គាមវាមានអីខ្លះវាចាប់ពីរេមីហ្វាសូឡាស៊ីដូរ៉េដូហ្នឹងដូយ៉េហ្វាហ្វាយ៉េនេះចលនាវាបើ major ចលនាវាលឺដូចតែគ្នាបើបងប្អូនចង់លេងតុងដូក៏វាលឺសំឡេងរបៀបអញ្ចឹងដែរតែបើសិនជាសុតគ្រាប់របស់វាវាអាចចុះក្រោមទីហោះថាដូវាចាប់ពីដូមិនអញ្ចឹងដូរ៉េមីហ្វាសូឡាស៊ីដូសំឡេងចលនាវាតែមួយទេបងប្អូនគឺចលនាវាគឺសំឡេងវាតែមួយទេអត់មានខុសហ្នឹងទេចលនាវាដូចគ្នាទាំងអស់អញ្ចឹងហើយបានជាពេលដែលយើងយកបត់អីមកលេងតុងអីក៏បានដែរពីព្រោះចលនានៃបត់អត់បានបំផ្លាក់បំប្រែទេនៅពេលដែលយើងដូរតុងគ្រាន់តែថាច្រៀងបានបានអានឹងជារឿងរបស់យើងឥឡូវទាញខ្ញុំឧទាហរណ៍ថាបត់បត់ថ្ពាល់ក្រហមពណ៌លើតួនេះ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 បើខ្ញុំយកមកមិញខ្ញុំយកតុងរ៉េអញ្ចឹងថ្ងៃនេះយើងរៀនតុងរ៉េអញ្ចឹងខ្ញុំយកមកដាក់រ៉េឌឺឌឺរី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 សូលទីរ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 ីចលនាវានៅតែអញ្ចឹងយើងដូរតុងតែយើងដូរពីតុងសូលមកតុងរ៉េអញ្ចឹងអ្វីដែលជាចំណុចសំខាន់ត្រូវស្គាល់ចលនាកាមអញ្ចឹងអ្នកខ្លះមិនជំនាញដាក់អាគរគ្រប់តុងទេគាត់ជំនាញដាក់អាគរតាមមួយតុងទេប៉ុន្តែគាត់ convert មានន័យថាយើងបំលែងវាទៅបើយើងជំនាញតុងដូទីហោយើងចាំយើងចាំចលនាវាយើងដូរេមីហ្វាសូឡាស៊ីដូយើងចាំគ្រាប់វាអាគរវាទៀត family chord វាយើងស្គាល់ដូរេ minor មី minor អូសំទោសត្រូវហើយ fa major sol la minor C diminished ហើយដូអញ្ចឹងយើងស្គាល់អាហ្នឹងវាពេលខ្លះគាត់លេងបត់អីគាត់លេងតែតុងហ្នឹងដែរហួលើពណ៌ពណ៌ទូរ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 ូឌឺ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 គេវាចូលដំបងមិនដូអញ្ចឹងយើងចង់លេងតុងរ៉េយើងមិនដូរ៉េឃើញទេហ៎ដូរ៉េអញ្ចឹងបើយើងលេងដូអាគាត់ដូអញ្ចឹងយើងលេង តុងរេអាករេហីកន្លែងហ្នឹងបដូរពីដូមករេមកទីរីរីទីរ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 ីអឥឡូវអាកបន្ទាប់ទៀតអីគេគាត់ចេះអាតុងដូអញ្ចឹងដល់ទៅហ៎គាត់មិនចូលរេមីណាហើយបានហ្វាអញ្ចឹងដូមករេដល់រេមីណាមិនមកមីមីណាមីមីណាជាហ្គាមអាករបស់តុងរេអញ្ចឹងយើងត្រូវស្គាល់ហ្គាមវារេទៀតហើយយើង convert អាហ្នឹងគេ convert បំលែងរេមានរេ major មី minor ហ្វា yes minor មិនមែនហ្វា major ណាហ្វា yes minor sol major ឡា major មិនមែនឡា minor ទេព្រោះតុងដូឡាឡា minor ប៉ុន្តែដល់តុងរេ major គឺឡា major C minor បានដូ yes diminish ហើយបានរេអញ្ចឹងយើងដឹងអាថ្ពាល់អើយថ្ពាល់ថ្ពាល់ក្រហមយើចតហ្វាដូរេ minor ហ្វា major អញ្ចឹងដល់ពេលយើងយើងយើងលេងតុងរេរេ major រេ minor ឡើងទៅមី minor ទៅមី minor ហ្វា major ឡើងទៅ sol ទីរីរីទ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 ីបាទអានេះមករបៀបមិនចឹងរបៀបមានន័យថាយើងស្គាល់តុងណាដែលយើងជំនាញលេងជាងគេយើងលេងវាមកតុងនឹងសិនហើយចាំបំលែងវាទៅតុងដែលយើងចង់លេងអាហ្នឹងរបៀបទី1របៀបទី2គឺបងប្អូនត្រូវមើលទៅមេរៀនចាស់របស់ខ្ញុំរបៀបបង្កើតដាក់អាករបៀបដាក់អាកមិនចេះតែដាក់ឯងគេមានរបៀបរបស់គេអញ្ចឹងខ្ញុំអត់ចង់បរៀនរបៀបនឹងបន្ថែមទៀតទេពីព្រោះអឺអាចស៊ីពេលបងប្អូនអាចទៅមើលមេរៀនចាស់ហ្នឹងខ្ញុំអាចដាក់នៅក្នុងវីដេអូនឹងបានឲ្យបងប្អូនអញ្ចឹងអាហ្នឹងគឺជាចំណុចសំខាន់ដែលបងប្អូនអាចលេងអត់បាច់រាវបានអញ្ចឹងបងប្អូនត្រូវចាំថាអាកមាន7 family chord គ្រួសារហ្នឹងប៉ុន្តែមានមួយអត់សូវមានគេលេងទេគឺ diminish អញ្ចឹងលុបវាចោលទៅបងប្អូនហាត់តែ6ទេអញ្ចឹងបើឧទាហរណ៍ថាតុង re major បងប្អូនចង់ស្ទាត់អាហ្នឹងអ្នកខ្លះស្ទាត់តុង sol អ្នកខ្លះស្ទាត់តុង fa អ្នកខ្លះស្ទាត់តុងដូបើណាស្ទាត់តុងដូរៀនតែតុងដូហ្នឹងទៅបើណែឧទាហរណ៍ថាថ្ងៃនេះយើងរៀនតុងរេអ្នកហ្នឹងគាត់ស្ទាត់តុងរេអញ្ចឹងរេ mi minor fa yes minor sol la si minor do yes diminish អូខេអញ្ចឹងគាត់ចឹងរៀនចឹងហ៎យកបាត់អីមកដាក់មកទីរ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 ីទីរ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 ីដំបូងអាចខុសអាចអីចឹងបងប្អូនកុំខ្វល់ច្រើនបងប្អូនមើលគោលការណ៍បង្កើតអាកមេរៀនរបស់ខ្ញុំទៅបងប្អូននឹងដឹងហើយថាអាកដែលអាចដាក់បាននៅកន្លែងហ្នឹងយើងស្គាល់ចលនារបស់វាកាលណាយើងជំនាញតុងណាមានន័យថាយើងស្គាល់ក្របវាហើយឯងរត់មកតុងហ្នឹងបាទខ្ញុំមិនអាចប្រាប់បានទេពីព្រោះមនុស្សម្នាក់ម្នាក់ជំនាញខុសៗគ្នាបងប្អូនអឺស្គាល់លោកប្រពៃលោកប្រពៃលោកលេងប្រើតាកាប៉ូហ្គីតាលោកណាគាត់លេងគាត់ជំនាញបទចម្រៀងគាត់ច្រៀងព្រោះអញ្ចឹងគេប្រើកាប់កោប៉ុន្តែក៏គាត់មានតុងណាដែលគាត់ជំនាញដែរមនុស្សម្នាក់ម្នាក់មានតុងរៀងខ្លួនដែលយើងស្រឡាញ់ឬខ្ញុំស្រឡាញ់តុងដូចឹងឲ្យតែចូលដូមកគឺអត់ចេះខុសទេដល់ពេលខ្ញុំលេងរេខ្ញុំ convert មិញមកមី minor ណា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 មី minor ហ្វា yes minor ណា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 ពេលខ្លះយើងអត់ស្ទាត់ចឹងឯងឃើញទេប៉ុន្តែបើសិនជាយើងជំនាញតុងរេ major គឺដាក់មកគឺចំហ្មងហើយយើងស្គាល់គោលការណ៍នៃការបង្កើតអាកទៀតមានន័យពិបាកមិនចឹងគេបង្កើតដាក់តែប្រហែលអាកដែលត្រូវជាមួយគ្រាប់ណោតហ្នឹងណាបាទអញ្ចឹងបងប្អូនគិតមើល6អាកនៅក្នុងហ្នឹងរឿងអីបងប្អូនដាក់មិនត្រូវអាចខុសដែរតែខុសតិចតួចស្ដាប់អត់សូវបានទេស្ដាប់អត់សូវដឹងទេដូចខ្ញុំជំនាញតុងដូអញ្ចឹងមិនងាយមិនងាយមិនងាយដាក់អាកខុសហ៎ប៉ុន្តែបើតុងរេណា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 ឧទាហរណ៍តេណាដូរណាណាណា ទេរីបាទបោះវាតុងសុលហ្នឹងណាខ្ញុំលេងតុងរ៉េមួយណាខ្ញុំចាំអាហ្នឹងខ្ញុំអាច convert បានឧទាហរណ៍ថាបើតុងសុលខួរក្បាលយើងយូរយូរទៅ convert លឿនណាបំលែងលឿនណាលះឧទាហរណ៍តែយើងធ្លាប់លេងវាទីរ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 ីទីដូដំបូងមកសុលមកដូសុលមកដូអញ្ចឹងយើងរាប់ម្រាមដៃសិនទៅសុលហ្វាមីរ៉េដូ OK អញ្ចឹងសុលអញ្ចឹងបើយើងចង់លេងតុងរ៉េណាសុលហ្វាមីរ៉េខុសគ្នា4 4 4 4 4ឧទាហរណ៍ថាខុសគ្នា4គ្រាប់អញ្ចឹងចោះឧទាហរណ៍អញ្ចឹងណាឧទាហរណ៍សុលសុលហ្វាសុលហ្វាមីសុលហ្វាមីរ៉េតុងរ៉េហើយចុះអាកបន្ទាប់វាមិនដូសុលហ្វាមីរ៉េអញ្ចឹងយើងដាក់ដូមកកន្លែងកូនដៃមកដូស៊ីឡាសុលមិនទៅសុលវិញទីរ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 ីសុលឃើញអត់ហ្នឹងរបៀប convert អញ្ចឹងប៉ុន្តែបងប្អូនចាំចលនារបស់វាយូរយូរទៅអត់មានអីពិបាកទេទីរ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 ីទីរីទីរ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 ីទីរីវាមកឡាតុងរ៉េគឺមកឡា major ចុះតុងតុងតុងសុលអីគេឡាស៊ីដូរ៉េតុងសុលប្រកាសជាចូលអកររ៉េហើយសាកមើលទីរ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 ីដូទីរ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 ៉េឃើញអត់ប៉ុន្តែដោយមួយទៀតបងប្អូនមិនបាច់បំលែងអញ្ចឹងបងប្អូនចាំចលនារបស់វាព្រោះអាកវាមានច្រើនទេវាមានតែ4អីហ្នឹងអញ្ចឹងយើងលេងដដែលដដែលរាល់ថ្ងៃទៅយូរទៅបងប្អូនតាណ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 ាបាទអញ្ចឹងវិធីទី1ស្គាល់ហ្គាមរបស់វាច្បាស់ហើយហាត់តាមតងនឹងទៅបានហើយបងប្អូនហាត់អានឹងឲ្យស្ទាត់សិនស្គាល់អាកគ្រួសាររបស់វា OK មើលមេរៀនចាស់របស់ខ្ញុំរបៀបបង្កើតអាកបំលែងបំលែងទៅអាហ្នឹងហ្មងបំលែងរាប់រៀមដៃ OK អញ្ចឹង episode នេះមានតែប៉ុណ្្នឹងទេបាទជួបគ្នានៅ episode ក្រោយទៀតអរគុណ។